ាត់បានបាយបងបាទនេះក្បាច់ដែលរុស្ស៊ីអាសាធ្វើនោះគឺបាទបើកសង្ឃឹមយកមកប្រើថ្ងៃនេះបាទរុស្ស៊ីនេះមែនដៃគូបើកសង្ឃឹមទេបងបាទគាត់នៅក្រោមរៀងឆ្ងាយបងក្រោមរៀងឆ្ងាយបើកសង្ឃឹមប៉ារុស្ស៊ីបងកម្ពុជារុស្ស៊ីបង្កើតការហប់បើកសង្ឃឹមនៃជាតិចក្រកម្ពុជាបង្កើតគៀវចាម៉ាក់សេកាបេលើសេចក្ដីហើយគាត់ថាម៉ាក់សេបានអត់ហើយមានបើកសង្ឃឹមប៉ាក់ឆ្នាហើយចាំណៃបាត់ទៅហើយបើកាត់ក្រោមមួយពីបើកសង្ឃឹមតាចូលតាចូលបើកកាត់ក្រោមមួយទៀតពីបើកសង្ឃឹមលោកឯកក្រាក់ទៅលោកជំនាញជាមួយស្រាស្រាមានចាក់កណ្ដកោរស៊ីម៉ាក់ស៊ីមកាក់មួយជើងបាទចាំគាត់កង់ហើយបាទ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 3 4 5 6 7 8 ប្រគល់បន្តខ្វះនេះចាំបាច់កោតចាក់បបាច់កោតរុស្ស៊ីទៅកង់នេះតាមមិនដែរចាំមើលសង្ឃឹមយកឯកោតចាក់មកដល់ចាក់ទៅថាបានសម្រេចឬក៏យ៉ាងណាកាត់ត្រាមួយទៀតអីយ៉ាយ1 2 3 4 5 6 7 8 អាយ៉ាសូមណាប្រគល់បន្តខាងនេះយូរចា៎នេះអបានណាសម្រាប់ប៉ាស៊ីណាកុំមកពីរស៊ីតែមានឯកណាក្រតចិត្តអ្នកឯកគឺថាបាញ់មិនខត់ឬមិនឈប់តាចូលបាញ់ឆ្វេងមួយពីប៉ាស៊ីចាក់ឆ្វេងមួយពីប៉ាស៊ីរបស់រុស្ស៊ីកាត់ចិត្តក្រពីកម្ពុជាតាចូលពីបន្សុខបន្សុខគៀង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 កាត់ទៅជើងមួយពីប៉ាស៊ីមកពីរុស្ស៊ីតាចូលជ្រុងជើងសេះអ្នកមួយអ្នកពេញជីវិតមិនអាចបន្តកន្លែងចិត្តខ្សោយបានដៃគូមើលសង្ឃឹមទេបាទពីកណ្ដាលកោនទៅបត់ចូលចាចិត្តណាលោកក្រោយស្រុកកាលពីថ្ងៃនេះដល់ទឹកខ្ញុំមើលសង្ឃឹមឆ្លងហើយដៃគាត់ជឿថាដាច់យកតែម្ដងខ្ញុំត្រាស់ហើយបើសង្ឃឹមគាត់ខំមកវាយនៅថៅនេះដូចជា3ខែបាទនេះអូបាទបាទបើសិនដល់អ្នកលេងចិត្តសាស្ត្របាទកន្លែងនេះគាត់ឈរអង្គុយអូលឹកតម្លាក់ជើងមួយដំណឹងបាទលោកអ្នកកណ្ដាលរត់ចាប់ទាញមកចាប់លឹកចូលកន្លែង